បាទសូមគោរពអនុញ្ញាតជម្រាបសួរដល់បងប្អូនសាធារណជនទាំងអស់ប្រុសស្រីទាំងអស់ជាទីគោរពរាប់អានគណៈពេលនេះខ្ញុំបាទលោកគ្រូជិនសមលនឹងធ្វើបទបង្ហាញតាក់ទងជាមួយនឹងច្បាប់ចរាចរណ៍ប្រកបដើម្បីចែករំលែកដល់មិត្តអ្នកបើកបរទាំងឡាយនៅលើដងផ្លូវសាធារណៈឲ្យទទួលបាននូវការស្វែងយល់និងយល់ដឹងបន្ថែមជាជំរុញស្មារតីបង្កើនការប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីរួមចំណែកថែរក្សាសណ្ដាប់ធ្នាប់សុវត្ថិភាពចរាចរណ៍លើដងផ្លូវឲ្យមានរបៀបរៀបរយសណ្ដាប់ធ្នាប់ល្អហើយនឹងទទួលបាននូវការធានានូវសុខសុវត្ថិភាពលើដងផ្លូវមួយទៀតគឺរួមចំណែកនៃការកាត់បន្ថយការកកស្ទះចរាចរណ៍ក៏ដូចជារួមចំណែកនៃយុទ្ធនាការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លើដងផ្លូវដោយសារតែបញ្ហាចរាចរណ៍តែងតែកើតឡើងជារៀងរាល់ថ្ងៃដែលបណ្ដាលឲ្យប្រជាពលរដ្ឋយើងទទួលការរងគ្រោះឬក៏រងរបួសនិងបាត់បង់ជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលមកពីអ្នកបើកបរដែលប្រព្រឹត្តលើផ្លូវថ្នល់នេះឯងអញ្ចឹងខ្ញុំបានលោកគ្រូចិនសមុលជាលោកគ្រូបង្រៀនបើកបរនៅក្នុងសាលាបង្រៀនបើកបរឯកម៉ែនឹងចូលរួមចំណែកអប់រំនិងផ្សព្វផ្សាយជំរុញឲ្យប្រជាពលរដ្ឋទាំងពីរទាំង3ភេទដើម្បីឲ្យបានស្វែងយល់និងយល់ដឹងទប់ស្កាត់ការរីករាលដាលនៅគ្រោះថ្នាក់ចរាចរណ៍នេះឲ្យស្ថិតនៅក្នុងកម្រិតទាបដើម្បីលើកស្ទួយនៅស្ដាប់ធ្នាប់សុវត្ថិភាពលើដងផ្លូវឲ្យកាន់តែល្អដើម្បីឲ្យប្រទេសជាតិយើងមានការរីកចម្រើនលើវិស័យចរាចរណ៍នេះឯងអញ្ចឹងខ្ញុំលើកនៅក្នុងប្រធានបទនេះចង់និយាយពីករណីមានគ្រោះថ្នាក់ចរាចរណ៍បាទណាករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគ្រោះថ្នាក់បាទយើងចង់សំដៅទៅលើថាគ្រប់ករណីគ្រោះថ្នាក់ចរាចរណ៍ទាំងអស់ជាដែនសមត្ថកិច្ចរបស់លោកមន្ត្រីនគរបាលចរាចរណ៍ប្រកបនៅរាល់ករណីគ្រោះថ្នាក់ចរាចរណ៍នគរបាលចរាចរណ៍ត្រូវខិតខំឲ្យអស់ពីសមត្ថភាពដើម្បីរក្សាសណ្ដាប់ធ្នាប់សាធារណៈនៅកន្លែងដែលកើតហេតុនិងចាត់វិធានការសង្គ្រោះដល់ជនរងគ្រោះជាបន្ទាន់រក្សាសន្តិសុខដល់ឲ្យភាគីដែលពាក់ព័ន្ធទប់ស្កាត់ចំនួនដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ប្រកបចាត់វិធានការជំនាញមានន័យថាមន្ត្រីជំនាញប្រមូលព័ត៌មាននិងព័ត៌មានដើម្បីធ្វើកំណត់ហេតុស្ដីពីគ្រោះថ្នាក់ចរាចរណ៍នៅក្នុងករណីមានគ្រោះថ្នាក់ចរាចរណ៍ភាគីពាក់ព័ន្ធនឹងគ្រោះថ្នាក់ហ្នឹងត្រូវបញ្ឈប់ដែលយានជំនាញរបស់ខ្លួនជាបន្ទាន់ដោយមិនធ្វើឲ្យរំខានឬក៏បង្កគ្រោះថ្នាក់ដល់អ្នកដទៃទៀតឡើយមានន័យថាបងប្អូនដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ឬក៏បង្កគ្រោះថ្នាក់ចរាចរណ៍នោះត្រូវឈប់យានជំនិះរបស់ខ្លួនជាបន្ទាន់ដែលមិនបានធ្វើឲ្យរំខានន័យថាមិនបន្តការបើកបររត់គេចវេះបណ្ដាលឲ្យមានអ្នករំខានដល់អ្នកបើកបរលើដងផ្លូវឬក៏បង្កមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងផ្សេងផ្សេងទៀតនៅក្នុងមានករណីមានគ្រោះថ្នាក់ចរាចរណ៍ទីពីពាក់ព័ន្ធនឹងគ្រោះថ្នាក់នោះត្រូវតែមិនត្រូវធ្វើឲ្យមានការបំរែបំរួលនឹងទីកន្លែងដែលកើតហេតុឬក៏បាត់ដាននឹងស្នាមដែលជាកត្តា
មានប្រយោជន៍ដល់ការស្វែងរកអ្នកទទួលខុសត្រូវក្នុងរឿងគ្រោះថ្នាក់ចរាចរណ៍នេះជូនដំណឹងដល់ភ្នាក់ងារសមត្ថកិច្ចឬក៏ដល់អាជ្ញាធរដែលនៅជិតបំផុតជាពិសេសគឺផ្ដល់ព័ត៌មានដល់មន្ត្រីនគរបាលចរាចរណ៍ដែលនៅជិតបំផុតមិនត្រូវប្រើអំពើហិង្សាឬក៏ចំនួនកាត់ឡើងឡើយបាទឬដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺអត់ត្រូវបង្កចំនួនឬក៏បាទណាបង្កចំនួនឬក៏បង្ករបួសស្នាមអីទេមិនត្រូវចាក់ចែងពីកន្លែងដែលកើតហេតុមិនន័យថាមិនត្រូវបើករត់បាទមិនត្រូវបើករត់ដែលគ្មានការព្រមព្រៀងមិនន័យថាយើងមិនត្រូវលើករយន្តឬក៏យករយន្តចេញដែលគ្មានការព្រមព្រៀងពីគីទាំងពីរឬក៏មិនទាន់មានការអនុញ្ញាតពីមន្ត្រីនគរបាលចរាចរណ៍ចំពោះអ្នកបើកបរហេតុការមិនន័យថាអ្នកដែលបើកបរដែលហេតុការឃើញហេតុការដែលកើតឡើងត្រូវតែផ្ដល់ដំណឹងមកជាបន្ទាន់ទៅអាជ្ញាធរដែនដីឬក៏មន្ត្រីនគរបាលចរាចរណ៍ដែលនៅជិតបំផុតបាទហើយបើសិនជាមានគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យខូចខាតប្រសមត្ថរដ្ឋភាគីទាំងពីរអាចសម្របសម្រួលគ្នាដោយមិនចាំបាច់អន្តរាគមដល់សមត្ថកិច្ចឡើយបាទហើយនៅក្នុងមានមនុស្សរងរបួសឬក៏បាត់បង់ជីវិតអ្នកបើកបរឬក៏អ្នកប្រាប្រាស់ផ្លូវត្រូវគ្រប់រូបដែលពាក់ព័ន្ធនឹងគ្រោះថ្នាក់នោះឬក៏អ្នកដែលឃើញហេតុការណ៍ត្រូវចាត់ចែងជូនព័ត៌មានដល់អាជ្ញាធរដែនដីឬក៏សមត្ថកិច្ចនគរបាលចរាចរណ៍ប្រគពឬក៏បញ្ជូនជនរងគ្រោះទៅមន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះនៅជិតបំផុតនៅមន្ទីរពេទ្យដែលនៅជិតបំផុតអញ្ចឹងបាត់ល្មើសចរាចរណ៍នេះគឺជាហេតុធ្វើឲ្យអ្នកបើកបរនឹងត្រូវតែទទួលខុសត្រូវបាទទទួលខុសត្រូវទាំងអស់គ្នាហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍យើងទាំងអស់គ្នាត្រូវតែមានការព្រមព្រៀងគ្នានិងត្រូវបញ្ឈប់យានជំនិះរបស់ខ្លួនជាបន្ទាន់មិនត្រូវបើកបរបន្តធ្វើឲ្យរំខានឬក៏បង្កគ្រោះថ្នាក់ផ្សេងៗដល់អ្នកដទៃផ្សេងទៀតហើយត្រូវមិនត្រូវមានចំនួនភាគីទាំងពីរជាអញ្ចឹងជាដែនសមត្ថកិច្ចរបស់មន្ត្រីនគរបាលចរាចរណ៍ប្រគពដែលត្រូវបានត្រូវខិតខំហើយអស់ពីសមត្ថភាពដើម្បីថែរក្សាសណ្ដាប់ធ្នាប់នៅកន្លែងដែលកើតហេតុហ្នឹងហើយចាត់វិធានការសង្គ្រោះបើមានជនរងគ្រោះដែលបណ្ដាលឲ្យមានរងគ្រោះមនុស្សរងគ្រោះឬក៏រងរបួសឬក៏បាត់បង់ជីវិតអីហ្នឹងបាទហើយរក្សាសុខសន្តិសុខសណ្ដាប់ធ្នាប់ដល់ភាគីទាំងពីរទប់ស្កាត់ចំនួនកុំឲ្យវាមានចំនួនកើតឡើងបាទនេះក្នុងករណីដែលយើងបើកបោឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងអញ្ចឹងសូមអ្នកបើកបោទាំងឡាយស្វែងយល់និងយល់នៅក្នុងវីដេអូនេះអញ្ចឹងខ្ញុំបានលោកគ្រូចិនសមុលក៏លើកឡើងនេះគឺក្នុងគោលបំណងជំរុញស្មារតីដល់មិត្តអ្នកបើកបោទាំងអស់ដើម្បីឲ្យបានយល់កាន់តែច្បាស់បន្ថែមនៅក្នុងនីតិវិធីករណីមានគ្រោះថ្នាក់ចរាចរណ៍ក្នុងលានយើងជាអ្នកបង្កឬក៏ជនដែលពាក់ព័ន្ធជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍ទៅមានវិធានការបែបណានៅក្នុងការអនុវត្តច្បាប់ទាំងអស់គ្នាដើម្បីដោះស្រាយរួមគ្នារួមគ្នាដូច្នេះខ្ញុំលើកមកតែប៉ុណ្ណេះខ្ញុំមានការខុសឆ្គងប្រការណាមួយសូមខន្តីអភ័យទោសពីសំណាក់មហាជនទាំងអស់គ្នាទឹកចិត្តនៃក្តីស្រឡាញ់នៃចៅចៃមើលពីសាលាបរិញ្ញាបត្របោដៃខ្មែរខ្ញុំបានលោកគ្រូចន្ទវលសូមជម្រាបលា